តាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភានៅថ្ងៃនេះរដ្ឋសភាបានបើកកិច្ចប្រជុំវិសាមញ្ញនីតិកាលទី5 ពីរបស់ខ្លួននៅថ្ងៃទី21ខែកុម្ភៈសប្តាហ៍ក្រោយដោយលើករបៀបវិរៈនៃការដំឡើងឋានៈអ្នកនយោបាយគណៈបកប្រជាជន3រូបជាកិច្ចការសំខាន់អសរជន3រូបនោះរួមមានលោកហ៊ុនម៉ាណីកូនប្រុសពៅលោកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលបច្ចុប្បន្នជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងត្រូវដំឡើងឋានៈបន្ទែមពីគម្រិតទៀតជាអបនាយករដ្ឋមន្ត្រីលោកសេរីធំរងនិងលោកប៉ានវិបុលទាំងពីរអ្នកជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងឡើងឋានៈ យីកំទៀតជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេស តាមរយៈការដំឡើងឋានៈអ្នកនយោបាយបកកណ្ដំណាច3អ្នកបន្ថែមទៀតទៅក្នុងស្ថាប័ននីតិប្រតិបត្តិនេះធ្វើឲ្យរដ្ឋភិបាលអាណត្តិទី7ដែលដឹកនាំដោយកូនប្រុសច្មងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានកើនចំនួនអបនាយករដ្ឋមន្ត្រីដល់11រូបទេសរដ្ឋមន្ត្រីជាង20រូបរដ្ឋមន្ត្រី30រូបរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការជាង1000នាក់នេះមិនធានាគឺរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងទីប្រឹក្សាអមក្រសួងទាំង30ផង សមាសភាពសមាជិករដ្ឋាភិបាលនិងមន្ត្រីនយោបាយផ្នែកខាងលើដ៏ច្រើនសន្ធឹកសន្ធាប់មិនដែលធ្លាប់មាននេះត្រូវសង្គមស៊ីវិលនិងអ្នកវិភាគមួយចំនួនមើលឃើញថាជារដ្ឋាភិបាលដែលមានក្បាលធំជាងដងខ្លួនក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលក៏ដូចជាអ្នកណែនាំពាក្យគណៈបកកណ្ដាអាជ្ញាតែងច្រើនចោលការលើកឡើងពាក្យថារដ្ឋាភិបាលក្បាលធំជាងខ្លួននេះសូមរំលឹកថារដ្ឋាភិបាលអាណត្តិទី7ដែលដឹកនាំភាកច្រើនជាអ្នកបន្តវិញគណៈប្រជាជនត្រូវគេមើលឃើញថា បានចេញដំណើរដោយស្មារតីនេះក៏មានការលើកឡើងស្ក្តតជាមុនដែរថាការចេញដំណើរជាមួយនឹងធនធានបញ្ញវន្តសម្បូរបែបដូចនេះហើយបើការដឹកនាំទៅអនាគតມັນមានលទ្ធផលនិងគុណភាពនោះទៅពជាកំហុសដល់ធំ